ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលកំពុងតែមានតម្រូវការត្រូវការត្រាក់ទ័រយកទៅធ្វើដេសាចកាថ្ងៃនេះខ្ញុំមានត្រាក់ទ័រមួយគ្រឿងដែលម្ចាស់គាត់ឲ្យខ្ញុំធ្វើការដាក់លក់ប្រញាប់លុយចឹងណាពុកម៉ែបងប្អូនត្រាក់ទ័រនេះគឺ John Deere ពុកម៉ែបងប្អូនកម្លាំងវិញគឺ50 65សម្រាប់សេរីឆ្នាំវិញគឺ023ម្ចាស់គាត់ដាក់លក់តម្លៃធូរសមរម្យទេដោយសារតែគាត់ប្រញាប់លុយចឹងណាពុកម៉ែបងប្អូនត្រាក់ទ័រនោះស្អាតពុកម៉ែបងប្អូនម៉ាស៊ីនក្លុកកលៀតអីក៏មានសើមមួយត្រង់ណាទេ ពងមុខពងក្រៃក៏ស្អាតដែរតើមានដោះហើយតើមានអីទេទឹកថ្នាំវិញគឺនៅសនំស្អាតមជុំពុកម៉ែបងប្អូនកង់វិញគឺនៅកាឡាស្អាតទាំង4គ្រាប់ពុកម៉ែបងប្អូនស្រៈឧបករណ៍គឺមុខក្រោយពុកម៉ែបងប្អូនត្រាក់ទ័រនេះក៏គាត់ប្រើថែក៏ប្រើតែដៃគាត់មួយផ្ទាល់មកមកជួយតកងជួយអីទេពុកម៉ែបងប្អូនត្រាក់ទ័រហ្នឹងគឺស្អាតណានេះក្លុកកលៀតទាំងលេខទូលេខម៉ាស៊ីនខ្ញុំថតគៀកគៀកឲ្យពុកម៉ែបងប្អូនមកឃើញចិត្តចិត្តចឹងនិយាយទៅត្រាក់ទ័រហ្នឹងគឺម្ចាស់គាត់ប្រញាប់លុយចឹងណាពុកម៉ែបងប្អូនគឺតម្លៃគាត់ដាក់ធូរសមរម្យទេចរចាបានគួរសមទៀតចឹងណា ទៅតាក់តើហ្នឹងពុកម៉ែបងប្អូនមកមើលមិនខកម្ដងទេសត្វតម្លៃគាត់ដាក់ធូរធូរសមរម្យទេពុកម៉ែបងប្អូនអាចមកមើលជាក់ស្ដែងបន្ថែមទៀតបានឬក៏មានចម្ងល់អ្វីបន្ថែមអាចតាក់ទងតាមរយៈលេខទូរស័ព្ទដែលខ្ញុំដាក់ខាងលើឬក៏តាម Telegram តាម chat បានពុកម៉ែបងប្អូន។